ថ្ងៃនេះគឺខ្ញុំបានទៅកលែនបងប្អូនអើយនិយាយថាទៅដល់ពគានៅកលែនគឺស្រស់ស្រស់ខ្លាំងមែនទែនបងប្អូនគ្នាហើយខ្ញុំនេះក៏ឆ្លៀតទិញកន្លះគីឡូយកមកហូបអញ្ចឹងណាបងប្អូនគ្នាដោយសារពគានឹងធំធំពេកបងប្អូនគ្នានិយាយថាធំជាងបកងទេបងប្អូនគ្នាខ្ញុំអត់ដឹងថាបកងអីទេបកងចិញ្ចឹមឬក៏បកងសមុទ្រទេបងប្អូនគ្នាព្រោះអីធំធំខ្លាំងមែនទែនហើយនេះខ្ញុំកំពុងតែបកាត់ភ្លើងបកាត់អីចឹងបងប្អូនគ្នាហើយក្រៅពីភ្លើងឆេះយើងក៏ដាក់ឆ្នាំងដែរចូលមកបងប្អូនអើយហើយនេះក៏យើងចាំសិនមកស្ទុះសិនបងប្អូនគ្នាដើម្បីឲ្យឆ្នាំងវាក្តៅសិនអញ្ចឹងណានិយាយថាខ្ញុំជាមួយយ៉ាវិញដេកហើមប៉ោដោយសារតែចាំពគាយូរពេកគឺដេកហើមប៉ោបងគ្នាហើយរំបានពគាឆ្អិនបងប្អូនអូនិយាយថាចាំយូរខ្លាំងមែនទែនហើយនេះក៏យើងចាប់ផ្ដើមស្ងោរពគាស្ងោរអីចឹងណានិយាយថានឹងមិនមែនស្ងោរទេដូចជាចំហុយមិនទៅបងគ្នានិយាយទៅយ៉ាគេថាមិនដាក់ទឹកដាក់អីទៅបងគ្នាខ្ញុំក៏ជឿតាមយ៉ាទៅនិយាយទៅអត់បានដាក់ទឹកដាក់អីទេបងប្អូនហើយស្ងោរហ្នឹងគឺអត់បានដាក់ខ្ទឹមដាក់លក្រូចលឹកអីទេបងគ្នានិយាយទៅស្ងោរធម្មតាទេបងប្អូនដូចដាក់ទៅវាឆ្អិនមកបងប្អូនហើយនេះកូរមកបងគ្នានិយាយថាយើងអត់បានដាក់ទឹកអញ្ចឹងគឺយើងកូរកូរមកបងគ្នាដើម្បីឲ្យវាចេញទឹកមកអញ្ចឹងណាបងគ្នាឥឡូវក្រហមតិចតិចហើយបងប្អូនអើយហើយនេះក្រហមងៅបងគ្នានិយាយថាក្រហមខ្លាំងមែនទែនបងប្អូនគ្នានិយាយទៅមិនចាំដាក់ទឹកក៏វាក្រហមដែរអញ្ចឹងនិយាយថាអញ្ចឹងគឺឆ្អិនមកហើយនេះក៏យើងចាក់ចូលចានមកបងគ្នានិយាយថារំបានហូបនោះឃ្លាននោះឃ្លានបងប្អូនអើយបើខ្ញុំនេះវិញអត់បានហូបបាយតាមពីព្រឹកបងប្អូននិយាយថាឃ្លាននោះឃ្លានហើយនេះក៏យើងចាប់ផ្ដើមហូបអីបងប្អូនអើយហើយនិយាយថាលើកអញ្ចឹងគឺតំណងខ្លាំងមែនទែនហើយទឹកគ្រឿងគេឲ្យស្រាប់ទៀតបងប្អូនអើយខ្ញុំនេះដាក់យកដាក់យកអញ្ចឹងណាបងប្អូនគ្នានិយាយថាជាតិសាហាវមកបងប្អូនអើយខានហូបពគាយូរអញ្ចឹងណានិយាយទៅទៅ buffet ដែរប្រហែលថ្ងៃអូប្រហែលអាទិត្យមុនអីចឹងដល់គ្នានិយាយថាហូបអត់ឆ្អែតតែឥឡូវនេះគឺមកប្រាវិហាគឺឃើញពគានឹងធំធំខ្លាំងមែនទែនបងគ្នាថាចង់ប្រប៉ិនមីជើងយើងបងគ្នានិយាយទៅខ្ញុំអត់ចេះផោចអីទេបងគ្នាទៅធំធំខ្លាំងមែនទែនហ្មង អូយខ្លាចដាច់នេះហើយ ជាតិ ខ្ញុំជាមួយយ៉ាគឺអត់ចាំយូរទេអរគ្នាដាក់យកដាក់យកហូបក្បាលបកងផងហូបបកាផងអញ្ចឹងទៅបងប្អូនអរគ្នាដោយសារតែជាតិពេកអញ្ចឹងណាបងគ្នានិយាយទៅបកងហ្នឹងគឺធំធំខ្លាំងមែនទែននិយាយថាបកងនិងបកាគឺបកាធំជាងអរគ្នាបកងគឺទូចមួយទេបងប្អូនអើយហើយយីទៅខ្ញុំក៏មានប៉ុណ្ណឹងអរគ្នានិយាយទៅបងប្អូនជួយ share ជួយ like ខ្ញុំម្នាក់មួយអញ្ចឹងណាបងគ្នាហើយនេះគឺជា page របស់ខ្ញុំបងគ្នា page ថ្មីអញ្ចឹងន័យថាជាប់លឿងជាប់អីទៀតហើយបងគ្នាអើយហើយ page ឥឡូវគឺញ៉ៃញ៉ៃណាស់បងគ្នាខ្ញុំធុញខ្លាំងមែនទែនហ្មង។